នៅក្នុងសម័យកាលនៃអំណាចនៃប៊ីដាវូតប្រហែលជា1000ឆ្នាំមុនគ្រិស្តសករាជមានមនុស្សមួយក្រុមអំពីអំបូរអ៊ីស្រាអែលរស់នៅភូមិមួយតាមបណ្តោយមាត់សមុទ្រឈ្មោះភូមិអៃឡា នៅចំណះរវាងមាត់យ៉ាននិងបានបំពេញលើវិន័យរបស់អល់ឡោះដែលត្រូវបានកំណត់ឲ្យគេយកថ្ងៃសៅរ៍ជាថ្ងៃបុណ្យសម្រាប់គេហាមធ្វើការងារនិងប្រកបរបរផ្សេងៗនៅថ្ងៃសៅរ៍រួមទាំងការនេសាទត្រីផងដែរតែគេបើជាបំពេញលើវិន័យនេះនាំគ្នាធ្វើការនេសាទត្រីនៅក្នុងថ្ងៃសៅរ៍ក្រុមនេះអល់ឡោះបានដាក់ទណ្ឌកម្មចំពោះគេប្រែពីមនុស្សទៅជាសត្វស្វាវិញក្រៅពីការបំពេញបົດបាជារបស់អល់ឡោះជាម្ចាស់នេះដែរក្រុមនេះថែមទាំងបានគឺ នឹងព្យាយាមរកលាស់គ្រប់យ៉ាងធ្វើយ៉ាងណាប្រែខ្លាយបំរាមទៅប្រកាត្រឹមត្រូវវិញតាមគំនិតផ្ទាល់ខ្លួនក្នុងនៃិច្ចវេពីសាករីហាមខុតបត់បញ្ជីរបស់អល់ឡោះផងដែរក្រុមអ្នកថ្ងៃសៅដែលរស់នៅតំបន់ឆ្នេរសមុទ្រភូមិអៃឡេសនៅជលះរវាងមត្យាននិងឌូរនៅសម័យកាលណាប៊ីដាវូដក្នុងអំណាចដាវូដនេះបើយោងតាមសាករីរីការរបស់អាប់ឌុលឡោះប៊ិនអាប់បាសរតីយាឡឡោះអាន់មូហាហ៊ីដ អ៊ីក្រាម៉ាកដាប៉ានិងអល់សុឌីជុំវិញរឿងនេះដែរអល់ឡោះមានបន្ទូលនៅក្នុងសូរ៉ាអល់បាក្រ៉ាត្រង់វ៉ាយខាន់អាយ៉ាទី65ថាហើយជាការពិតណាស់ពួកអ្នកបានដឹងហើយអំពីរឿងដែរពួកដែលបានមុនពីនៅថ្ងៃសានោះពួកគេក៏ក្នុងចំណោមប្រជាជនពួកអ្នកផងដែរពេលនោះយើងមានបន្ទូលទៅកាន់ពួកគេថាចូលពួកអ្នកខ្លះជាសត្វស្វារដ៏ថោកទាបចុះពួកគេក៏ខ្លះជាសត្វស្វាយោងតាមសិកាដែររីការបស់អ៊ីម៉ាមអល់ប៊ូខារីនិងមូស្លីមតាមរយៈអបុហូរ៉ៃរ៉ាថា ពីជីតារីមូហាម៉ាត់មានប្រសាសន៍ថាពួកយើងជាអ្នកចំនួនក្រៃដែលដើរមុខគេនៅថ្ងៃបរលោកគ្រាន់តែថាបੰដាពួកគេទាំងនោះត្រូវបានគេប្រទិនពងពីមុនពួកយើងយ៉ាងណាមិញថ្ងៃនេះជាថ្ងៃចំអាត់ជាថ្ងៃបុណ្យសម្រាប់ពួកគេដែលត្រូវបានគេដាក់កត្តាប៉ិចលើពួកគេប៉ុន្តែពួកគេខ្វែងមតិគ្នាក្នុងការកំណត់យោគថ្ងៃនេះ ដូច្នេះអល់ឡោះបានហិតិជ្ជាមូលបង្ហាញដល់ពួកយើងហើយពួកយើងជ្រើសរើសយកថ្ងៃនេះជាថ្ងៃបួនរបស់ពួកយើងដូច្នេះមនុស្សទាំងអស់ត្រូវនៅក្រៅពួកយើងវិញពួកយូដាត្រូវកំណត់យកថ្ងៃស្អែកដែលជាថ្ងៃសៅសម្រាប់ពួកគេហើយពួកគ្រីស្ទានត្រូវកំណត់យកថ្ងៃអ៉ាតិតជាថ្ងៃខាន់ស្អែកសម្រាប់ពួកគេ យើងតាមសិកេររៀនការរបោះអេបណូអាប៊ីហាតមអ៊ីម៉ាមអសុឌីមានប្រសាខាទឹកប្រកបណាស់អល់ឡោះបានដាក់តាមប្រកិច្លើងពួកយូដាយកថ្ងៃចំអានជាថ្ងៃបុណ្យសម្រាប់គេប៉ុន្តែគេប្រកែកមិនទទួលយកហើយគេនិយាយទៅកាន់ពីមូសាថាទឹកប្រកបណាស់អល់ឡោះមិនបានបង្កើតអ្វីនៅថ្ងៃសាឡៃដូច្នេះសូមលោកជ្រិះរើយកថ្ងៃសៅរ៍ជាថ្ងៃបុណ្យសម្រាប់យើងវិញនៅពេលដែលពីមូសាបានកំណត់យកថ្ងៃសៅរ៍សម្រាប់គេឲ្យគេបានបំពេញលឺអ្វីដែលត្រូវបានហាមលឺពួកគេ ថ្ងៃសៅរ៍នោះអល់ឡោះដាក់បំប្រាំទៅលើគេមិនអស់ធ្វើការនឹងនីសាត្រីឡៃនៅថ្ងៃសៅរ៍អល់ឡោះបានធ្វើការសាល់បងទៅលើគេដោយសារតែភាពអសិលធរនឹងការបំពេញរបស់គេក្នុងចំណោមការសាល់បងនេះគឺអ្នកស្រកមួយដែលនៅជົບឆ្នេញសមុទ្រជីរៀងរត់ថ្ងៃសៅរ៍ឃើញមានត្រីច្រើនណាស់ឃើញសល់ប្រងព្រៀតធាត់ធាត់គេមើលឃើញពីពេញបើកាលណាថ្ងៃសៅរ៍បានឆ្លងផុតត្រីក៏ត្រូវបានអស់ដែរគ្មានឃើញត្រីមួយក្បាលឡើយរហូតដល់ថ្ងៃខាងមុខទៀតអល់ឡោះមានបន្ទូនៅក្នុងស៊ូរ៉អាលអរ៉ា ត្រង់អាយ៉តិ163ថាអូមហាម៉ាត់ចូអ្នកសួរពូអំបូអ៊ីសរ៉ាអែលអំពីភូមិស្រុកដែលស្ថិតនៅក្នុងជិតសមុទ្រនៅពេលដែលពូកេបំពេញនៅថ្ងៃសៅនៀពេលដែលត្រីរបស់ពូកេបានផុសផលយ៉ាងច្រើនមកកាន់ពូកេនៅថ្ងៃសៅហើយនៅថ្ងៃក្រៅពីថ្ងៃសៅមិនបានឃើញត្រីទាំងនោះផុសផលមកកាន់ពូកេឡើយបែបនោះហើយដែលយើងបានធ្វើការសាសល្បងពូកេដោយសារតែអ្វីដែលពូកេធ្លាប់ប្រព្រឹត្តល្មើសទៅលើប័ណ្ណបញ្ជីរបស់អល់ឡោះពូកេបានរសនៅបែបនេះមួយរយៈពេល យ៉ាងយូរបន្តមកចិត្តបិសាយរបស់គេបានរើឡើងមិនអាច់អត់ត្រមក្នុងការគោរពតាមវិន័យរបស់អល់ឡោះតទៅទៀតបានឡើយមានតែត្រូវល្មើសចំពោះអល់ឡោះដូច្នេះគេក៏បានរៀមអូម៉ៃកលគេចវេះពីវិន័យរបស់អល់ឡោះដោយវិធីបោកបញ្ឆោតក្រុមមួយចំនួននៃពួកគេបានជីកស្រះនៅជ op សមុទ្រហើយនៅពេលដែលថ្ងៃស្អាងមកដល់ត្រីបានចូលទៅក្នុងស្រះរបស់ពួកគេគេប្រារព្ធនាមស្ទាក់ត្រីមិនអាញ់ត្រឡប់ទៅសមុទ្រវិញបន្តមកគេចាំចាប់ត្រីនៅថ្ងៃអាទិត្យហើយប្រឡែងថាអល់ឡោះហាម យើនៅតែនៅថ្ងៃសៅឥឡូវយើងចាប់ត្រីនៅថ្ងៃអាទិត្យវិញមានបញ្ហាអ្វីទេរីឯក្រុមមួយចំនួនទៀតនេះពួកគេធ្វើឧបករណ៍ចាប់ត្រីដូចជាមងអប៉ោយកទៅដាក់ប្លង់ចោលនៅក្នុងសមុទ្រឲ្យត្រីចូលនៅថ្ងៃសៅហើយចាំដល់ថ្ងៃអាទិត្យទៅចាប់ត្រីទាំងនោះដោយសម្អាងថាមិនបានចាប់ត្រីនៅថ្ងៃសៅទេអ្នកខ្លះប្រារព្ធរបោះដូចជាក្របសន្ទុយយកទៅដាក់ប្លង់ចោលដើម្បីជាប់ត្រីនៅថ្ងៃសៅហើយចាំដល់ថ្ងៃអាទិត្យទៅស្រង់យកត្រី ពួកគេបានធ្វើរឿងនោះម្ដងហើយម្ដងទៀតគឺមួយចំនួនធំនៃពួកគេដោយឃើញថាមិនកាត់អ្វីចំពោះពួកគេក៏ចេះតែបន្តធ្វើក្នុងចំណោមពួកគេក្នុងរឿងនេះត្រូវបានចែកចេញជា3ក្រុមសំខាន់សំខាន់ក្រុមទី1ប្រពុតរឿងនេះក្រុមទី2គឺគេបានហាមឃាត់អំពីរឿងនេះនិងក្រុមទី3គឺក្រុមដែលមិនចូលចិត្តរួមក្នុងរឿងនេះហើយមិនហាមឃាត់ពួកគេដែរក្រុមនេះបាននិយាយដោយអល់ឡោះបានពិពណ៌នាអំពីពូកទីនៅក្នុងសូរ៉ាអលអារ៉ហ្វអាយាត់ទី100 64ថាអូមូហាំម៉ាត់ចូលរំលឹកផងនៅពេលដែលប្រជាជនមួយក្រុមក្នុងពូកេបាននិយាយថាតើហេតុអ្វីបានជាពួកអ្នកចាំបែកទៅដាស់ទឿនដល់ក្រុមដាក់អល់ឡោះនិងបំផ្លាញពូកេឬដាក់ទនកម្មដល់ពូកេនៅទនកម្មដល់សែនខ្លាំងខ្លានោះពួកអ្នកដាស់ទឿននោះបានឆ្លើយតបវិញថាធ្វើបែបនោះទៅដូចយើងអាចមានពាក្យដោះសាចម្ពោះម្ចាស់របស់ពួកអ្នកឲ្យសង្គមតាពូកេនឹងកោតខ្លាចអល់ឡោះ ក្រៃមោកដ៏ទាំងតាកិច្ចវេមិនបញ្ឈប់ទៅលើនេះក្រុមដដាស់ទឿននឹងហាមពួកនោះក៏បានសំងចិញ្ចែងដើម្បីបដិទំញតំណងរវាងពួកគេខ្លាចជាប់ពាកព័ន្ធហើយអល់ឡោះដាក់ទណ្ឌកម្មចំពោះពួកគេផងដែរច្រងកាត់ច្រានពេលក្រៃមោកដោយពួកគេចេះតែបន្តល្មើសបែបនោះពេលពិគ្រលានថ្ងៃមួយនោះក្រុមដដាស់ទឿនគេនោះមានការងងឹតឆ្ងល់មិនលើសម្លេងអ្វីសោះក៏បានឡើងចិញ្ចែងមើលក៏បានឃើញពួកគេប្រែខ្លាចជាសត្វស្វាជុំវិញរឿងនេះដែលអល់ឡោះមានបន្ទូលនៅក្នុងសុរ៉ា អាក្រក់អាចទី165ថាហើយនៅពេលដែលពួកគេបានបំភ្លេចការដាស់เตือนការរំលឹកនោះយើងបានរងដោះតែពួកដែលដាស់เตือนហាមខត់គ្នាអំពីតុងវើអក្រក់នោះហើយយើងបានដាក់ទុនកម្មទៅលើពួកអ្នកដែលបានបំពេញដែលនេះស័ត្រីនៅថ្ងៃសារនោះនៅទុនកម្មយ៉ាងខ្លាំងដោយសារតែពួកគេបានប្រព្រឹត្តនៅតុងវើល្មើស អល់ឡោះបានមានបន្ទូលនៅក្នុងសូរ៉ាអលម៉ៃតះអាយ៉ាទី60ថាអូមូហាម៉ាត់ចូនអ្នកពូចថាតើចង់ឲ្យខ្ញុំប្រាប់ពួកអ្នកទេអោបណ្ដាអ្នកដែលមានជំនឿអំពីអ្នកដែលត្រូវទទួលផលអាក្រក់ពីអល់ឡោះជាងពួកអ្នកដែលពុតក្បត់ទាំងនោះតើទីនេះនោះនោះគឺជាពួកអ្នកដែលត្រូវបានអល់ឡោះដាក់បណ្ដាសានិងខឹងសម្បារចំពោះគេហើយទ្រង់បានធ្វើឲ្យពួកគេមួយចំនួនប្រែคล้ายទៅជាសត្វស្វាមួយចំនួនទៀតប្រែคล้ายទៅជាសត្វជ្រូកនិងត្រូវបានចាត់ទុកថាជាអ្នកដែលគ្រប់សក្តិៈចំពោះតកូន ពេញពីអល់ឡោះពូទាំងណោនឹងត្រូវទទួលបានទីកន្លែងដ៏អស្ចារ្យបំផុតនៅថ្ងៃបរលោកនិងជាអ្នកដែលសម្បងវែងក្លៀតឆ្ងាយបំផុតពីមីគីដែលត្រាំត្រូវអ៊ីម៉ាមក៏តតាស់មានប្រសាសថាយុវជនពួកគេប្រែក្លែងទៅជាសត្វស្វាហើយជនដែលចាស់ចាស់នៅពួកគេប្រែក្លែងទៅជាសត្វជ្រូកគ្មាននោណាម្នាក់ក្នុងចំណោមពួកគេអាចរំដោះខ្លួនបានក្រៅពីក្រុមដែលបានហាមផត់ពួកគេហើយពួកទាំងនោះត្រូវវិនាសទាំងអស់បណ្ដាសាសនាវិទូខាងតោហស៊ីរគម្ពីអល់គរអានបញ្ជាក់ថាពួកគេទាំងនោះក្រ បានប្រែរូបពីមនុស្សទៅជាសត្វស្វានិងសត្វជ្រូកហើយរួងមានបានលើពី3ថ្ងៃក៏ត្រូវបានស្លាប់អស់យោងតាមសិកដីរៀនការរបស់អ៊ីម៉ាមមូស្លីមតាមរយៈអាប់ឌុលឡោះប៊ីនម៉ាស៊ូដថាអរ-រ៉ាស៊ូល ুল্লাহ តើសត្វស្វានិងសត្វជ្រូកសពថ្ងៃនេះមកពីក្រុមដែលត្រូវបណ្ដាសារបស់អល់ឡោះដែលត្រូវបានប្រែរូបទាំងនោះមែនទេរ៉ាស៊ូល ুল্লাহ បានឆ្លើយថាពេលប្រកបណាអល់ឡោះមិនដែលដាក់ទណ្ឌកម្មចំពោះក្រុមណាមួយហើយទុកឲ្យពួកគេបន្តពុះ lain រីអៃសត្វស្វានិងសត្វជ្រូកសពថ្ងៃគឺវាមានតាំងពីមុនមកហើយតាម ព្រះប្រិមត្តអ្នកស្ដាប់ពិសេសសាសនិកអ៊ីស្លាមទាំងឡាយអាចយកប្រវត្តិសាស្ត្រនេះធ្វើជាមេរៀនសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃបានថាចំបាច់ណាស់ត្រូវមានការដាស់តឿនបង្គប់ប្រ ައި គ្នាកសាងនៅទងើល្អនិងហាមអំពើទងើអាក្រក់ទាំងពួងនៅពេលដាស់តឿននិងហាមហើយគេមិនបានស្ដាប់តាមត្រូវឃ្លាតឆ្ងាយពីក្រុមនោះដើម្បីបញ្ជាក់ពីចំហូរយើងជំពូទងើនោះអល់ឡោះនឹងទុកឱកាសទុកពេលឲ្យគ្រប់គ្នាមានឱកាសបកក្រោយកែប្រែខ្លួនបន្តែអល់ឡោះគឺមិនមាត់ខ្លាំងណាស់មិនមែនអល់ឡោះភ្លេច ចម្ពោះទង្វើយើងនោះទេគ្រប់គ្នាត្រូវខ្លាញ់អំពីកំផឹងរបស់អល់ឡោះចម្ពោះការបំពេញរបបនេះតនកម្មនីការប្រអូបៃកលគិតវេពីវិន័យរបស់អល់ឡោះនិងរកលះដើម្បីធ្វើឲ្យបំរាមរបស់អល់ឡោះផ្សាយទៅជាហាឡាល់ត្រឹមត្រូវស្របច្បាប់វិញនោះមានលក្ខណៈធំធេងណាស់ពីព្រោះវាជាការមើស្រានទៅលើចម្ពោះព្រះចេស្តារបស់អល់ឡោះជាម្ចាស់តើលោកអ្នកចង់បានកម្រងដីលោចម្ការដែលមិនកាប់ដើមត្នោតថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរហូតរយៈពេល5ឆ្នាំពេញដែរឬទេ ក្រុមហ៊ុន Ma Callahan សូមណែនាំក្រុមហ៊ុនរាយ៉ាត់ផ្្វាមចំការជ័យអំបងលឿងដែលមានពុះជាលោចំការជ័យអំបងលឿងក្នុងតំបន់ធូងតូចធំខណៈដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលឺការថែទាំជូនតាមបច្ចេកទេសស្តង់ដារណោមចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកងត្រាទទួលទៅពេញវិញទាំងអស់នៅក្នុងដំឡាយពិសេសសម្រាប់ណោមចេញទៅប្រទេសចិននិងប្រទេសជ័យគូជាច្រើនផ្សេងទៀតផងដែរលើចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Ma Callahan ឯកសារផលខ្មែរទំនាក់ទំនងមោកឥឡូវនេះគម្រោងដីឡូតិចចំការក៏មានការបងរំលោះផងដែរជាមួយនឹងការប្រាក់0%សាលារៀនដារុលគូអានឯកទេសអប់រំប្រកបតដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទុនទិញចាមមាត់និងកសាងធនធានមនុស្សឲ្យខ្លាយជាអ្នកដឹកនាំ